បផពខមយរលវសហឡាអូល្អបគីមែនណូចដៃមួយអឺចដៃមួយចដៃមួយមើលសំណោះជាងគេគឺពេរត្រីណាឡើងមករួយសិនទៅសលីកុំម៉ែលុយបងណាត់មានអត់មានលុយហីអរថាទីបាផាពូផូមយោរលោវសាហឡាអអូល្អទីរង្វាន់ពីល្អនោះខ្នោអូខ្នោអូរង្វាន់អាយុពេញីណោស្អីមេញីស្អីណាមរៀលអូមរៀលអូសុខសบายអរពីណាឡោះជាងគេគឺរៀនពេលយប់មកម៉ានឥឡូវមើលមកមើលមកសូត្រមួយមើលទីម៉ានអីរងទី2ហើយមករៀននៅវត្តបឹងត្រោះនេះរៀនចេញមុខប្រហែលមុខ8កន្លះហើយចូលរៀនមុខប្រហែលដាក់រោម1មុខ8ទៅបានថ្ងៃណាមានខ្លះ6ខ្លះ7អញ្ចឹងចូលមុខ6ហ៎ចូលមុខ6ហើយចេញចេញមុខប្រហែលចេញមុខ8កន្លះមុខ8កន្លះអូរៀនបានច្រើនណាហើយចប់ផ្ទះនៅឆ្ងាយអត់ចប់ផ្ទះនៅចាំបែកហើយផ្ទះនៅចិត្តវត្តដែរអូហើយមករៀននៅនេះយូរនៅយូររៀនយូរហើយណាវ៉ៃហើយចេះបានអីខ្លះហើយរៀនវត្តនៅវត្តចេះបានសាផោចេះបានសាផោហើយគុនសិស្សនេះខំជាងគេម្ល៉េះម៉ាន់គីឡូគុនសិស្សនេះម៉ាន់គីឡូរងឯងម៉ាន់គីឡូដឹងផងអត់ដឹងទេញ៉ាំអីគេបានធំម្ល៉េះបាយបាយហើយអូអ្នកខាងនេះខំប្រឹងរៀនអ្នកចេះសោះផូម៉ូនេះនេះផូម៉ូអានេះលឿនមើលចេះ
ហើយគ្រូបរិញ្ញាបត្រនេះមិនអង្គ2អង្គមកលោកគ្រូបរិញ្ញាបត្រគ្រូណាខ្លះបងវិញបងនាងបាទលោកគ្រូទីគ្រូ3អង្គទៅគ្រូអ្នកគ្រូទៅលោកគ្រូធំហ្នឹងឯងចាត់ការហ្នឹងឯងចាមានរឿងអង់គ្លេសអត់ណ៎នេះចង់រៀនអត់ចង់រៀនអង់គ្លេសឯងចង់រៀនណ៎អូនរៀនណ៎ណានៅព្រំហត់នៅផាបាត់រៀននៅផ្នែកបាត់រៀននៅវត្តដែរឡើយអត់ទេរៀននៅទីស៊ីអូរៀននៅទីចង់ចង់បានរៀននៅវត្តទេចង់ចង់ហ្នឹងវាចិត្តទេសុំលោកគ្រូចាតកាទៅសុំគ្រូអង់គ្លេសមួយដើម្បីមកបរៀនគ្រូទៅចាំរៀនឲ្យបរៀនណាតែខំរៀនអត់ណាសុំគ្រូចាតកាទៅគុនសិស្សចង់បានគ្រូអង់គ្លេសមិនខំទៅចង់គ្រូអីអូនតំតើចង់ស្អីគេហើយនេះគឺសាលាបង្រៀនក្មេងៗនៅក្នុងវត្តកោះស្វាយបឹងត្រោះដែលស្ថិតនៅក្នុងភូមិភ្នំតូចឃុំភ្នំតូចស្រុកមង្គលបុរីខេត្តបន្ទាយមានជ័យឃើញថាអញ្ចឹងយើងមើលទៅដូចធ្លុះដល់លិចដល់កើដូចក្រដល់ហើយញោមហើយណាមួយទៀតក្មេងៗនៅទីនេះក៏ចង់បានគ្រូអង់គ្លេសតែมันមានគ្រូអង់គ្លេសដើម្បីបរៀនទេគឺមានត្រឹមតែភាសាខ្មែរដែលបង្រៀនដោយព្រះគ្រូចៅអធិការវត្តបឹងត្រោះគឺព្រះអង្គគ្រូកោសុគមហូយាភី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 អ្នកគ្នាចេះសូត្រអ្នកមោប្រែទេអ្នកមោតាស័កមុននឹងលាមកសូត្រអ្នកមោទាំងអស់គ្នាសម្មាសម្ពុទ្ធាសាគុតាសាវិកវិកោអាចារ្យតោសម្មាសម្ពុទ្ធាសាអ្នកមោកាសាវិកវិកោអរហតោសម្មាសម្ពុទ្ធាសាមោតាyeah.
ហ្នឹងហើយអរគុណច្រើនបងប្អូនច្រើនពលលាទាំងអស់គ្នាជូនពលរៀនឆាប់ចេះឆាប់ចាំចំណាំឆាប់បានលាមកលានលោកអរគុណទាំងអស់និយាយយ៉ាងម៉េចសុខសบายកុំឲ្យឃើញអាបទៀតមួយគ្រូអឺសាធុនេះទៀតណានរៀនទៀតណារៀនទៀតអ